អរគុណប្រិមត្តជើងតាស់យើងត្រឡប់មកក្រោយបន្តិចបាទរឿងបងប្រុសបងស្រីដែលមកដល់វិជុអឺមិនមកតែ2នាក់ឯណាបាទរួមជាមួយម៉ាក់យាយហើយរួមជាមួយបងស្រីនៅក្រៅមួយទៀតណាមកទាំងយប់តែម្ដងបងប្អូនអើយហើយសួរថាមកធ្វើអីមកហ្នឹងគឺដោយសារតែកូនស្រីនឹងឯងណាអញ្ចឹងសូមបញ្ជាក់ម្ដងទៀតណាក្មួយស្រីក្មួយស្រីសង្គមលីដាបើសិនជាបានមើលការ live ពី ABC ហើយអឺជួយតាក់ទងមក ABC វិញផងណាឬក៏តាក់ទងមកឪពុកម្ដាយវិញផងចាព្រោះអានេះនេះកូនមកបងអ្ហ៎ហ្នឹងហើយនេះនេះកូនមកគាត់ណានេះប្រិមត្តស្រាប់ ABC យើងឬក៏ក្មួយស្រីផ្ទាល់បងគិតថាប្រហែលជាមើលហើយមិនអត់មើលទេចាពាក់ព័ន្ធជាមួយការ live ប្រកាសជាមើលហើយតែបើបានមើលការ live ទៅបីជាបែបណាចាអត់បានមើលតាមហ្នឹងយើងក៏កាត់វីដេអូផុសដែរហ្នឹងហើយទាំង TikTok ទាំង Facebook TikTok ទាំង Facebook អញ្ចឹងក្មួយឯងមើលនេះម្ដាយរួមជាមួយឪពុកណាឪពុកម៉ែអត់កូនអើយទឹកភ្នែកទឹកសបោមកដល់វិសុឥឡូវមកវិញណាមកវិញអឺគាត់បានប្រាប់ហីមិញគាត់ថាគាត់អត់ហាមឃាត់ក្មួយទេបើក្មួយស្រឡាញ់អ្នកណាក៏ស្រឡាញ់ទៅចាខាន់សុកតែសំខាន់គឺសុកទុកចាសុកឲ្យដឹងសុកទុកឲ្យដឹងតំណែងសុកទុកហ្នឹងហើយឲ្យដឹងតំណែងថាអើឥឡូវនៅនេះចាឬក៏មកវិញមកមកក្រាបសពះសុំទោសឪពុកម្ដាយព្រោះឪពុកម្ដាយគាត់កូនឯងត្រូវដឹងណាឪពុកម្ដាយនឹងគាត់ឆាប់គឺសំខាន់បំផុតសម្រាប់យើងក្នុងជីវិតហ្នឹងណាហើយកណៃមើលទឹកមុខឪពុកម្ដាយមើលនេះមកដល់ ABC ទៅយកនេះខ្ញុំទំឈឺកាត់ប្រមាត់ចាញ់ខ្ញុំចាំទុកសោហើយនឹងចាឈឺទំចាញ់ពី8ប្រហែលទំចាញ់ពី8ទៀតចាហើយចាញ់ពី8ប្រហែលថ្ងៃហើយខ្ញុំ2ខែជាងហើយ2ខែជាងហើយណាបាទ8រុស្ស៊ីអើយបងប្អូនហើយហេមកជួបរឿងចឹងទៀតចានេះមកអូនមិនទៅមិនតាក់តងតែគាត់បានទេមើលសាក់អូតាក់តងអត់បានទេហើយចុះតាម Telegram តាម Facebook អីបានទេអត់បានទាំងអស់ណាមើលសុំមីក្រូទេបងតាសម្រាប់ Facebook វិញបងបើព្យាយាមឆែកមើលទៅឃើញគាត់លេងច្រើនខ្លាំងមែនទែន account គាត់ច្រើន account គាត់ច្រើនទាំង2នាក់ហ្នឹងគឺមាន account រៀងៗខ្លួនហីមិនមែនតែ1 2គឺតាមអត់តនហីហើយមាន account មួយទៀតហ្នឹងគឺកំពុងតែ add story មុនហ្នឹង1ម៉ោងអឺចាតែយើងចូលមើលអត់បានទេព្រោះគាត់ lock profile ខ្លួនឯងបាត់ហើយអូ lock profile ហ្នឹងតើយើងជា friend គាត់ជា friend អូខេបាទនេះតើយើងអ្នក friend មួយគាត់បានយើងមើលឃើញបានតើគេឥឡូវគេច្រើនគេលេងគេចូលចិត្តលុកនឹងលុកហ្នឹងហើយស្ងល់ដែរវាមានតែតាមវិធីសាស្ត្រហ្នឹងឯងណាក្មួយមានតែតាម Facebook ហ្នឹងឯងហើយជឿជាក់ថា ABC គឺបណ្ដាញសង្គមផ្សព្វផ្សាយមួយដែលលឿនណាអញ្ចឹងបន្ទាប់ពីការផ្សាយនេះទៅសង្ឃឹមថាក្មួយក្មួយនឹងតាក់ទងមកទាំងគូស្នេហ៍របស់ Linda ឬក៏ Linda ផ្ទាល់ណាចាអត់ខ្វាត់ទេណាត្រូវគេបងចាអត់ខ្វាត់ទេតែកូនឥឡូវចេញពីចិត្តអត់មើលខ្ញុំសួរចេញពីចិត្តចាចេញពីចិត្តហើយដល់សុខទុក្ខមកនៅលៃណាចាមកវិញមកតិចដល់ពេលកូនមកវិញទៅលេងសាប់តាបាយគេបាយបបាក់ចាប់ខំចាប់ខំទេអត់ទេហ្នឹងហើយឲ្យតែកូនមកវិញលោកគ្រូខ្ញុំធ្វើការខ្ញុំមាននេះឯងខ្ញុំមានពេលណាចាប់ខំវាទេតែចាធ្វើការហុងចាក់ឯងហ្នឹងហើយឥឡូវបងនិយាយទៅកូនឲ្យកូនមកវិញមកបើតាមខ្ញុំគិតខ្ញុំគិតថាអញ្ចឹងប្រហែលជាក្នុងចិត្តគាត់គាត់នៅគិតថាបើសិនជាមកវិញបងបបាយបបាក់គាត់ហើយចាបែបនឹងអញ្ចឹងបងនិយាយទៅកាន់គាត់បងថានិយាយតាម ABC រាប់លានអ្នកបងស្ដាប់ចាជាការក្មួយស្រីផងតែស្ដាប់ដែរផងក៏មិនដឹងនេះតែឥឡូវនិយាយពាក្យពិតទៅកាន់គាត់នៅក្នុងថ្ងៃហ្នឹងឲ្យគាត់បានស្ដាប់ច្បាស់ហើយឲ្យគាត់មកវិញដោយត្រជាក់ចិត្តចាខ្ញុំសុំឲ្យកូននឹងមកវិញមកខ្ញុំអត់បបាយទេកូនមកវិញថាអត់មិនម៉ាក់នឹងលើកទូរស័ព្ទទៅកូននឹងប្រាប់មកថាម៉ាក់ខ្ញុំនៅកន្លែងនេះកន្លែងនេះមិនបាច់ភ័យពីខ្ញុំទេឲ្យដឹងសុខទុក្ខកូនខ្ញុំសុំតែប៉ុណ្្នឹងឲ្យកូនវិលមកវិញមកអត់បបាយបាក់មិនបាច់អីទេឲ្យដឹងតំណែងកូនសុខសួរសុខទុក្ខមានតែមួយទេកូនស្រីនឹងមួយហ្នឹងកូនតែម្នាក់ហ្នឹងទៀតចាស្រីមានតែមួយហ្នឹងកូន3ទៀតប្រុសហ្នឹងហើយកូនបងគេទៀតណាណាងៃអត់យកតោអត់យកបៃអីទេមើលឲ្យមីក្រូមកយាយបន្តិចមើលមកយាយនេះក៏លវះលវាមឿងចៅដែរណាចាំមកទៅបាទអញ្ចឹងមកថាមកទាំងយប់មើលមកយាយសុំបន្តិចមកតាមកទាំងមកយាយមកទាំងអីទៀតតាមកយាយមកហ្អូចាលឺហើយមកយាយខ្ញុំស
សូមចៅលីដាហ្នឹងមកផ្ទះវិញចំណាយឯខាងជីដូនហើយនឹងប៉ាម៉ាក់ទាំងអស់អត់មានខឹងច ਵਾ នឹងចៅទេគឺថាអត់តបានចៅមកវិញម៉ែឪបងប្អូនយាយតាអីទាំងអស់អបអសាទរទទួលដៃដប់អត់មានខឹងច ਵਾ អីទេហើយយាយសូមសំណូមពរថាបើសិនណាហើយទូរស័ព្ទសូមឲ្យលីដានឹងទទួលផងកុំឲ្យបាត់អញ្ចឹងព្រោះអីយាយដូនឪពុកម្ដាយបារម្ភនឹងកូនភ័យណាស់បើកូនមិនចិច្ចបើកទូរស័ព្ទចិច្ចបាត់អញ្ចឹងគឺបាក់ចិត្តរអ្វីព្រៀបខ្លួនទេចៅអើយចៅយើងមានចំណងពោប៉ុណ្ណឹងទេម៉ាយ៉ៃហើយម៉ាយ៉ៃលើកឯកូនលីនដាមកវិញមិនអ្ហ៎អើបើបានមើលការ live នេះឲ្យខ្មួយឯងចង់ឲ្យគាត់ហែលទឹកភ្នែកខ្មួយឯងដល់ណាទៀតអ្ហ៎ប្រយ័ត្នទៅខ្មួយឯងធ្លាក់ខ្លួនឈឺណាបាទអានេះគាត់អត់អីទេណាតែបើសិនជាខ្មួយនៅតែបន្តអញ្ចឹងទៀតអាហ្នឹងមិនប្រកាសថាគាត់នៅតែសុខភាពបែបហ្នឹងទៀតទេសុខភាពគាត់សម្រានបានហូបបានចេះតែគិតហ្នឹងហើយហើយតែសម្រានបានមិនអីបើកូនបាត់មួយទៅតែអារម្មណ៍យប់យប់ដែរលូអីលោកគ្រូព្រោះខ្ញុំមានជំងឺប្រចាំកាយទៀតទឹកនោមផ្អែមហ្នឹងហូបបាទឆ្នាំរាល់ខែក្រពះពពៀនទឹកនោមផ្អែមហើយដល់ពេលយើងតែអារម្មណ៍កូនទៀតវាអត់ត្រូវបានដែរសុខភាពក៏ទ្រុឌទ្រោមអញ្ចឹងវាខ្សោយហ្នឹងវាខ្សោយរាងកាយយើងទៅតាមហ្នឹងណាបាទអញ្ចឹងបានថាវាអញ្ចឹងអាក្មួយអើយនេះមើលទៅនេះណាកុំឲ្យថាបងចេះតែថាឪពុកម្ដាយយើងគាត់ខុសត្រូវអីមកនិយាយគ្នាទៅណាគាត់ក៏មិនមែនដាច់អាហង្ការត្រូវតែដាច់ណាត់ហ្មងក៏វាមិនមែនអញ្ចឹងទេគាត់ស្លាប់យើងអីទៅឪពុកម្ដាយចេះទៅហៅមកហ្នឹងជាធម្មតាពេលខ្លះនេះមនុស្សនិយាយក្នុងករណីទូទៅកូនខ្លះគាត់តែតែងតែនិយាយថាឪពុកម្ដាយនឹងមិនសូវយល់ពីគាត់ហ្នឹងហើយអូយមនុស្សចង់ដឹងដល់ហើយថាក្មេងខ្លះគាត់យល់ពីឪពុកម្ដាយបានប៉ុណ្ណាណោះមែនតាចាតាំងពីដំណាក់ឈាមរហូតខ្លាយជាមនុស្សចិញ្ចឹមបីបាច់ទៅធំដល់ប៉ុណ្ណឹងហើយឬដូចបាទហើយរឿងអីទៅប្រឡែងចោលងាយងាយមិនអញ្ចឹងវាទៅជាគេលួងលោមទៅតាមទូរស័ព្ទអីបន្តិចទៅវាទៅជាជឿគេជាឪពុកម្ដាយអត់ដាច់ឆ្កួតតែឪចាមិនថាណោះអញ្ចឹងមិនថាអឺយើងក៏មិនដឹងថាកន្លងមកបងហើយនឹងបងស្រីទៅដាក់គំនិតតាមទូរស័ព្ទដល់ពេលមកបានតែមួយយប់គេដឹងគេលួងលោមហ្មងដល់ពេលបានប៉ុន្មានដូចខ្ទង់ថាតែពេលមកនោះគេមានស្ដីឲ្យខាងអត់ទេអត់មានថាឲ្យស្ដីឲ្យមកកលេងក៏អត់ទេមានសួរនាំថាអូនឯងធ្វើការអីគេខ្ញុំអឺមុនបងអូនឯងធ្វើការនៅណាខ្ញុំធ្វើការនៅឡែងដែករោងចក្រដែកទៅផងចាហើយមកមួយយប់ហ្នឹងខ្ញុំសួរដល់ហើយខ្ញុំធ្វើបាក់3ខែទេហត់ពេកខ្ញុំហ្នឹងក៏ឈប់ទៅចឹងអូនឯងឆ្កួរគ្នាខ្ញុំឆ្កួរគ្នាតាមនៅរោងចក្រហ្នឹងធ្វើមួយគ្នាហ្នឹងដល់ហើយចឹងអូនឯងធ្វើអីគេខ្ញុំហៅចឹងខ្ញុំជាងកាត់សក់ប៉ាគាត់ឲ្យបើកនៅផ្សារថ្មីអញ្ចឹងវិញសួរចឹងទៀតអត់មានថាឥឡូវដេញឲ្យទឹកវិញទៅអីតើសួរសក់ទុកទេសួរសក់ទុកទៀតហើយអាពេលទៅផ្ទះហ្នឹងខ្ញុំជូនទៅដល់ខ្នល់ជីផ្សារទៅទៀតជូនទៅដល់ផ្ទះជូនទឹកធំខ្នល់ទៀតចាចឹងទៀតតែពាក្យមួយដែលបងបារម្ភថាខ្លាចគាត់ខឹងបងដោយសារគាត់ស្រឡាញ់ភេទដូចគ្នាហ្នឹងបងធ្លាប់និយាយមួយកូនបងគាត់ខ្ញុំធ្លាប់និយាយបែបផ្អែមទៀតនិយាយផ្អែមឬក៏និយាយថាអត់និយាយផ្អែមធម្មតាប្រៀបហើយវាថាស្រឡាញ់ដូចគ្នាយើងវាអត់មានអនាគតគាត់ថាប៉ុណ្ណឹងមានទៀតខ្លួនឯងជាងគេមើលរូបរាងគេមើលមិនស្អាតសមមួយខ្លួនឯងអត់មែនអត់សមគ្នាមែនគាត់ថាប៉ុណ្ណឹងឯងនិយាយប៉ុណ្ណឹងទេហើយថាហ្នឹងថាយូរនៅឬក៏ថាកំឡុងពេលថ្មីថ្មីហ្នឹងទេតែម៉ោងបានមួយយប់ហ្នឹងថាហើយគេថាមួយខែចោះថាមួយខែចោះថាពេលថ្ងៃដែលគាត់មកហ្នឹងត្រូវគេចាថ្ងៃដែលមកហ្នឹងគឺតែគាត់មកហ្នឹងគាត់ណែនាំបងដែរតែហើយថាហ្នឹងគឺសង្សារបស់គាត់គាត់អត់និយាយទេតូនកូនខ្ញុំក៏អត់និយាយទេតែសម័យនេះគាត់ធ្វើមួយដងសួរគេវិញសួរខាងអ្នកធ្វើប្រើហ្នឹងវិញតែគាត់អត់ប្រាប់បងទេចាអត់ប្រាប់ដែរអត់ប្រាប់ឯងកូនស្រីខ្ញុំអត់ប្រាប់ខ្ញុំទេទៅយើខ្ញុំហ្នឹងក៏ហក់ទៀតខ្លាចខ្ញុំហើយមកហ្នឹងក៏ឃើញដែរហើយចាំបាច់ក៏ហក់អញ្ចឹងបងដឹងអញ្ចឹងបងដឹងហ៎តែគាត់អត់ប្រាប់តែបងដឹងចាគាត់មកគាត់ជិះមកតាមក្រោយក៏ហ៊ានដប់មកចូលផ្ទះហើយតើមកមើលទៅណាគេលោះហើយម្នាក់ហ្នឹង
ហៅហូបបាយអត់ហូបទេខ្ញុំហូបហើយហើយបានកូនខ្ញុំនេះមួយទឹកមួយឡើងដឹងគេនិយាយអីមួយគ្នាអីទេម្លឹងបានតែប្រមាណថាមួយខែចុះហ្នឹងហើយក៏អាវអីតែអត់ចាប់អារម្មណ៍ទេតែកន្លែងធ្វើការបងមានទៅសួរអត់ទេធ្វើផ្នែកខុសគ្នាខ្ញុំធ្វើរោងចក្រខុសគ្នាតែកូនណាកន្លែងធ្វើការកូនព្រោះលើថាដៃគូគាត់ហ្នឹងធ្វើការមួយគ្នាមួយគ្នាតែឈប់យូរហើយកូនហ្នឹងគេតែកាត់សក់ហ្នឹងរោងចក្រមិនរោងចក្រដែរមួយគ្នាតែបាន3ខែឆ្លងគ្នា3ខែប្រហែលជាយកទូសັດហ្នឹងតាក់តើគ្នារហូតចាំយកហើយចាចាអញ្ចឹងហីចាអញ្ចឹងមានតែដំណើរដើមតោងហ្នឹងអាចដឹងដឹងនេះហើយនេះខាងខាងនេះហ្នឹងហើយនេះខាងចាហ្នឹងហ្នឹងហើយចាណាសក់ក្មេងក្មេងដូចគ្នាចាក្មេងហ្នឹងឥឡូវចេះតែណាក្មួយក្មួយណាមកវិញមកណោះមិនអីទេឪពុកម្ដាយគាត់មិនទៅមានហាមគាត់អីឲ្យគាត់គ្នាពិតប្រកបមកធ្វើមកមើលឲ្យខ្លះហានមើលហ្នឹងហើយកុំអញ្ចឹងណាក្មួយតែក្មួយឯងធ្វើអញ្ចឹងដូចសម្រាប់ឪពុកម្ដាយទាំងរស់អញ្ចឹងឥឡូវគាត់បើកឱកាសឲ្យក្មួយឯងមកវិញនេះមកវិញមកណាបើកឲ្យមកអត់ខំអីទេចាឥឡូវបើឯងនិយាយដល់ទៅមកឲ្យឲ្យម្ដងទៀតដាក់កុំឲ្យថាពួកខ្ញុំចេះតែនិយាយតាឲ្យកូនមកវិញមកម៉ែឲ្យមានខឹងសុវាយទេឲ្យកូនមកវិញឲ្យដឹងសុខទុក្ខកូនឲ្យសុខសប្បាយមកឲ្យបាទតែទៅឲ្យទទួលឲ្យលើកមកកុំចុចបាត់ចឹងហើយបើម្នាក់នឹងអត់ជូនមកគាត់មកឲ្យគេទៅយើដែរឲ្យតែដឹងថានៅកន្លែងណាអីចឹងខ្ញុំយកកង់3ទៅយើកូនពួកឯងកូននឹងមានដែរស្គាល់ពេញស្គាល់តែខ្មៅណាតែខ្មៅក៏មិនដែរស្គាល់ដែរមកជូនទាំងកៅចឹងជួកង់3យាយជូនចៅទៅទៅអត់ដែរថាឥឡូវអូម៉ូតូទៅខ្លួនឯងទៅដើរលេងណាអត់ទេមានជីហេលគ្រូអត់មានជីទេតាថ្នល់ចាំទៅធ្វើការធ្វើអីបានជីមួយខ្ញុំជីមួយម៉ែវាទេចាំទៅទៅចាអត់មានប្រឡោយមានអីទេហ្នឹងហើយបើស្ដាប់មើលទៅគឺកូនហ្នឹងក៏មានទៅទាំងទុះអីអត់ដែរឡើយណាចាអត់ទេហ្នឹងហើយឡូតឲ្យវាល្ងងល្ងូឡូតតែប៉ិតបើតាមដឹងដូចជាធ្វើមកប្រើទូរស័ព្ទទៅហ៎ចាបាទមុនប្រើទូរស័ព្ទអត់អីទេអត់អីទេអត់អីចា2ឆ្នាំព្រោះអាទូរស័ព្ទហ្នឹងបើយើងប្រើនៅក្នុងផ្លូវល្អវាក៏ល្អទៅណាវាគ្រប់ដណ្ដប់ហ្មងក្នុងអាផ្លូវហ្នឹងវាក៏ចូលទៅតាមហ្នឹងទៅហ្នឹងហើយបាទតែខ្ញុំសុំអញ្ចេះមកវិញបងណាសរុបសង្ខេបចុងក្រោយបន្តិចឥឡូវយើងគិតថាបើសិនជាក្មួយស្រីមកវិញអានឹងចង់ឲ្យបងប្រុសបងស្រីបើកចិត្តទៅបងណាបាទបាទកុំថាតើបើកចិត្តមុខតែខ្ញុំហើយនឹងប្រិមត្ត ABC អត់ទេបាទស្រាប់តែទៅដល់ផ្ទះវិញស្រាប់តែកូនមកវិញហើយបែរថាហែងមិនទៅអញ្ចេះមិនទៅអញ្ចោះអានឹងលើកទី2គឺយើងអាចថាយើងប្របាក់តាមហ្នឹងហើយឥឡូវបានន័យថាសម្រាប់ចិត្តបងទាំងពីរគឺបងលែងរឹតអត់ទេចារឹតអត់ទៀតហើយណាចាបានន័យថាឲ្យតែគាត់មកវិញតែគាត់មកវិញបាទគាត់ស្រឡាញ់អ្នកណាស្រឡាញ់ទៅគាត់ស្រឡាញ់មនុស្សប្រុសគាត់ស្រឡាញ់ទៅស្រឡាញ់មនុស្សស្រីគាត់ស្រឡាញ់ទៅអានឹងតាមចិត្តរបស់គាត់បាទឲ្យតែគាត់មកវិញមកដែរទៅហ៎បាទបាទយើងអត់មានសិទ្ធអីទៅព្រោះយើងបកកើតគាត់បានមែនតែយើងមិនអាចទៅមានសិទ្ធកើតបាទរូបរាងបាទបកកើតបានទៅរូបរាងអានឹងបើយើងនិយាយទៅណាបាទបាទចិត្តគំនិតគាត់អានឹងសិទ្ធរបស់គាត់តែក្នុងនាមជាឪពុកម្ដាយក៏អាចតម្រូវតម្រង់ទិសគាត់បានដែរតែយើងពាក់ព័ន្ធជាមួយនឹងក្តីស្រឡាញ់ខ្ញុំអត់ចង់ឲ្យបងរឹតថាពូប៉ាមិនដែលមានអ្នកណាស្រឡាញ់ស្រីនឹងស្រីគ្មានអនាគតអី1 2 3អត់ចង់ឲ្យបងនិយាយអញ្ចឹងទេណាបាទមកវិញមកតែបើគាត់ឯងតាក់តងគ្នាគាត់ឯងគាត់ថាល្អហ្នឹងគាត់ឯងធ្វើទៅក៏ដីទេតែកុំឲ្យវាខុសឆ្គងពីប្រពៃណីទំនៀមទម្លាប់យើងឯង1 2 3អញ្ចឹងណាបាទបាទហ្នឹងហើយយើងយកអញ្ចឹងទៅប្រឹងធ្វើការទៅបាទឲ្យបងមកកណោហ្នឹងចាគេស្រឡាញ់ផ្ទះគ្នាមែនគេមានបានណាបងស្រីចាស់ចិត្តតែរបួននេះចាឥឡូវចេះតែខ្ញុំមកអាយនិយាយពីគេទេគេធ្វើអីធ្វើទៅប៉ុន្តែហេតុអីមិនធ្លាក់មកលើខ្លួនខ្ញុំបាទយើងមិនបាច់គិតអញ្ចឹងទេបងយើងមិនបាច់គិតអញ្ចឹងទេព្រោះពេលខ្លះគ្នាក៏មានចង់ដែរបាទបាទតែវាចរិតដូចពីក្នុងមកណាចាវាអញ្ចឹងវាពិបាកអញ្ចឹងចុះខ្ញុំមានតែក្មួយខ្ញុំម្នាក់ហ៎បងគាត់កើតមកគាត់ប្រុសហ៎តែឥឡូវហ្នឹងគាត់តុបតែងខ្លួនជាលក្ខណៈបែបក្មេងស្រីហ៎ចាហើយយើងសុរាយើងទៅបខំកើតអត់កើតទេមានតែក្មួយឯងធ្វើមិនធ្វើទៅឲ្យតែក្មួយឯងស្រឡាញ់តែស្រឡាញ់ខ្លួនឯងគាត់ស្រឡាញ់ឪពុកម្ដាយចាគាត់ធ្វើការមកបើកលុយបើកកាក់អីឲ្យថាមកចប់អត់ដែរឲ្យធ្វើឪពុកម្ដាយពិបាកទេចាអញ្ចឹងបានថាពេលខ្លះរឿងខ្លះហើយយើងបខំក៏អត់បានដែរបងអើយ
អានេះវាធម្មជាតិគ្នាមកវិញចឹងណាតែយើងខឹងជួនកាលកូនបានតែមួយនឹងទៀតក៏ថាបានហ្នឹងហើយបងចឹងបានថាកន្លែងនេះយើងសាក់គិតមើលតាមហ្នឹងហើយបងណាហើយអត់ដីទេចាំយើងព្យាយាមកាត់វីដេអូនឹងផុសបន្ថែមឲ្យបងទាំងពីរក៏កុំគិតអីច្រើនណាបាទអត់ដីទេបាទអត់ដីទេហើយព្យាយាមសម្រាប់ឲ្យបានស្រួលតែព្រោះលើថាមានបញ្ហាសុខភាពមានអីទៀតអញ្ចឹងកុំគិតថាព្រោះបើគាត់ក្មេងៗអានឹងយើងភ័យបារម្ភតែបើ20ជាងហើយអត់អីទេគាត់ចេះរកកន្លែងសម្រាប់ខ្លួនគាត់ដែរតែខ្ញុំជឿជាក់ថាបន្ទាប់ពីផ្សាយនេះគាត់នឹងត្រឡប់មកវិញហើយចា៎ឬក៏គាត់បានមើលការ live នេះគាត់អាចនឹងគាត់តាក់ទងមក ABC ឬក៏តាក់ទងមកផ្ទះអានឹងអាចអញ្ចឹងចា៎តែកុំចង់ឲ្យបងគិតច្រើនដល់ថ្នាក់គិតដល់ថ្នាក់ភ្លេចសម្រាប់ភ្លេចអីអានឹងកុំណាមកយាយបាទអញ្ចឹងយកសម្រាប់បានតែអារម្មណ៍វាចេះតានេះលោកគ្រូយកយកតែត្រូវគិតថាចេះគាត់ធំហើយបាទគាត់ចេះគិតដែរយើងគិតតែផ្លូវនឹងវិញណាបាទបាទប្រិមត្ត ABC ហើយណាឥឡូវជួយแชร์បន្តទៀតតើបងប្អូនហើយណាជួយផងតាហ្នឹងហើយតាឥឡូវមានតែប៉ុណ្្នឹងឯងបងណាហើយទៅផ្ទះវិញសម្រាប់ណាហើយចាំមើលយកលេខបងស្រីបងប្រុសមកនេះមកអូនតាចានីអូនតាប្រិមត្តយើងសុំសម្រាប់ប៉ុណ្្នឹងតាអរគុណណាបងណាតាហ្នឹងហើយយប់ហើយអើយម៉ោង9យប់បាត់ហើយតាបងអើយសុវត្ថិភាពហ្នឹងហើយតាសម្រាប់សិន